ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ផកបារីគុណអេរយ៉ាបាររបស់កីឡាករ Man U ក្រោយចាញ់ Brighton and Hove Albion 3-2 យប់ថ្ងៃទឹកទី19ខែសីហាឆ្នាំ2018ក្នុងសប្តាហ៍ទី2 Premier League ប្រធានក្រុមបីសាយក្រហមប៉ូលផកបារីគុណអេរយ៉ាបាររបស់កីឡាករក្លឹបខ្លួនថាមិនត្រឹមត្រូវរដូវកាលមុន Preston បានផ្ដួល Man U ដើម្បីរក្សាកៅអីនៅ Premier League បន្តទៀតហើយរដូវកាលនេះពេលក្រុមលោក Jose Mourinho ទៅប្រកួតនៅកីឡាឋាន Amex ជាថ្មី Preston បានសុទ្ធទម្លុះសំណាញ់ទី Man U 3គ្រាប់ក្នុងវគ្គទី1 Pogba ដែលរ៉ាប់រងស្លាកប្រធានក្រុមជំនួស Antonio Valencia និយាយថាអេរយ៉ាបាត់ដែលយើងមានគឺមិនដូចដែលយើងចង់ផ្ដួលពួកគេទេពួកគេមានភាពស្រេកឃ្លានជាងយើងហើយចំណុចនោះត្រូវបានបង្ហាញលើទីលានខ្ញុំនិយាយពីខ្លួនឯងមុនចោះអេរយ៉ាបាររបស់ខ្ញុំមិនត្រឹមត្រូវគ្រប់គ្រាន់ទេពួកយើងនឹងបន្តព្យាយាមនិងបន្តបង្កើនសមត្ថភាពហើយច្បាស់ណាស់នេះជាមេរៀនសម្រាប់យើងដល់ឡៃលោកមូរីញ៉ូមិនបន្ទោសកីឡាករណាម្នាក់ចំចំឡើយដោយនិយាយជារួមថាក្រុមបានបង្កើតកំហុសនៅពេលសំខាន់សំខាន់ដែលនាំទៅដល់ការធ្វើអត្តឃាតខ្លួនឯងប្រកួតបន្ទាប់មេញូត្រូវទទួលស្ពឺនៅថ្ងៃច័ន្ទទី27ខែសីហាអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV